សជាតិកូនពុកជាកូនខ្មែរក្រន់តែកើតនៅអូស្ត្រាលីអញ្ចឹងកូនណាកូនពុកមិនមែនកូនអូស្ត្រាលីទេកូនខ្មែរក្រន់តែកើតនៅអូស្ត្រាលីអញ្ចឹងពេលកូនអាចស្ដាប់បានពេលកូនអាចគិតបានគឺពុកមានបំណងឲ្យកូនចេះខ្មែរឲ្យច្បាស់ចេះទាំងនិយាយចេះទាំងសរសេរហើយមានទំនាក់ទំនងល្អជាមួយខ្មែរហ្នឹងហើយនឹងពុកនិយាយទុកទៅខៃលោកពុកគឺមិនទៀងអត់បានឃើញកូនដល់ធំតែវីដេអូហ្នឹងពុកថតទុកឲ្យកូនស្ដាប់ថ្ងៃក្រោយហ្នឹងកូនណាកុំភ្លេចបណ្ដាំពុកថាកូនត្រូវតែចេះភាសាខ្មែរឲ្យច្បាស់ទាំងសរសេរទាំងនិយាយហើយមួយយ៉ាងទៀតពុកបណ្ដាំកូនថាកូនកុំខ្មាស់គេក្នុងការដែលនិយាយប្រាប់គេថាកូនមានអម្បូរខ្មែរគ្រាន់តែកូនកើតនៅអូស្ត្រាលីណាកូនណាកុំខ្មាស់គេភាពល្អប្រសើរឬមិនប្រសើរមិនមែននៅលើពូជអម្បូរទេកូនណាគឺនៅលើអ្វីដែលកូនគិតកូននិយាយកូនធ្វើអញ្ចឹងណានឹងពូជល្អយ៉ាងណាបើអំពើយើងមិនល្អក៏វាគ្មានកំណើតដែរចឹងកុំខ្មាស់កុំខ្មាស់គេថាអូនសុជាតិជាអម្បូរខ្មែរជាពូជខ្មែរក្រន់តែកើតនៅអូស្ត្រាលីតែប៉ុណ្ណឹងហ្នឹងហើយពុកដាក់ឈ្មោះកូនសុជាតិល្អគ្រប់គ្រាន់ហើយមិនបាច់មានឈ្មោះអីផ្សេងទៀតទេនៅកន្លោះសុជាតិហ្នឹងប្រែថាកំណើតល្អកំណើតល្អមានន័យច្រើនយ៉ាងកូនកើតមកនាំឲ្យអ្នកជុំវិញសប្បាយចិត្តគឺអបអរសាទរនឹងក៏ជាកំណើតល្អកំណើតល្អនៃម្យ៉ាងទៀតគឺជាកំណើតបានមកដោយបុណ្យណាកូនណាហ្នឹងហើយហើយកំណើតល្អម្យ៉ាងទៀតជាកំណើតដែលនាំមកនូវប្រយោជន៍និងសេចក្តីសុខសេចក្តីចម្រើនដល់ជនជុំវិញខ្លួនដល់មនុស្សច្រើនគ្នាចឹងឈ្មោះហ្នឹងគឺល្អគ្រប់គ្រាន់ហើយកូនមិនបាច់ចង់បានឈ្មោះអីទៀតទេហ្នឹងហើយជាឈ្មោះដែលពុកដាក់ឲ្យដល់ផ្ទាល់ណាកូនណា